ស្តីអ្នកនរគ្នានេះគឺជាប្រភេទ smartphone ចេញលក់ថ្មីដែលជាផលិតផលរបស់ក្រុមហ៊ុន Huawei Huawei គឺមានឈ្មោះបោះសម្លេងមែនទែននៅក្នុងទីផ្សារសកលដោយសារតែវាជាប្រភេទ smartphone មួយដែលមាន internet ខោថាមធ្យមដែរនៅតាមតំបន់មួយមួយហើយបើយើងប្រៀបធៀបជាមួយនឹងប្រភេទ Oppo Vivo គឺ Huawei គឺចាប់សេវាបានល្អជាងហើយនេះគឺ Huawei បានប្រកាសដាក់លក់អំពី smartphone របស់ខ្លួនដែលការ design របស់វាគឺស្រដៀងជាមួយនឹង iPhone 16Pro ក៏ដូចជា iPhone 16 Pro Max ដែរដែលរូបរាងរបស់វាជាប្រភេទ smartphone មួយដែលមានកាមេរ៉ានៅគឺលៀននៅផ្នែកខាងក្រោយការ design របស់វាគឺមានមកទេបងប្អូនមួយចំនួនគឺគាត់ធ្វើការ comment ថាចុះនៅពេលដែលថតទៅគឺកាមេរ៉ាលៀនចេញមកក្រៅអញ្ចឹងអាចប្លាក់ដីឬក៏ចូលទឹកឬក៏ចូលដីអាចធ្វើឲ្យថតអត់ច្បាស់ឬក៏យ៉ាងណានេះគឺជាការ design របស់ Huawei ដែលជាផលិតផលថ្មីគឺជា Huawei Q70 Pro ដែលជាម្ដងនេះគឺមានអេក្រង់របស់វាជាប្រភេទអេក្រង់ AMOLED គឺ 120Hz បូករួមជាមួយនឹងកាមេរ៉ានៅផ្នែកខាងក្រោយគឺ50 megapixel គឺអាចថតបានវីដេអូបានរហូតដល់ 4K at 30 frame ទៅ 18fps 30 frame ចំពោះកាមេរ៉ា selfie គឺត្រឹមតែ13 megapixel ទេហើយជាប្រភេទ smartphone មួយដែលមាននៅខាងថាអ៊ីនធឺណិតខ្លាំងប្រើជាមួយនឹងប្រភេទOS Harmony OS 2.4 ហើយបូករួមជាមួយនឹងប្រភេទ chipset គឺជា chip មួយបង្គួរក្នុងចំណោម smartphone របស់ក្រុមហ៊ុន Huawei ជា smartphone នេះគឺប្រើជាមួយនឹង RAM 16GB បូករួមជាមួយនឹង storage គឺ 256GB អេក្រង់របស់វាគឺ 6.8 inch ទេតូចច្រឡឹងហើយបើយើងនិយាយទៅអេក្រង់របស់វាគឺលាតស្មើមែនទែនជាការ design របស់វាគឺស្រដៀងជាមួយនឹង iPhone ដែរដែលការយកគំរូតាមនេះគឺឃើញថាប្រហែលជាមើលឃើញ iPhone 16ដែលទើបតែចេញថ្មីក៏ Huawei ទើបសម្រេច design កាមេរ៉ាគឺមិនដូចប្រមាណនោះទេតែកាមេរ៉ានៅផ្នែកខាងក្រោយរបស់វាគឺ3ក្រុម50 megapixel ជាប៉ុណ្ណោះគឺបងប្អូនសង្កេតឃើញថា Huawei គឺធ្វើការ update ថ្មបានកម្លាំងថ្មកាន់តែធំជាងមុនហើយមានរហូតដល់5200 mAh ដែលជាប្រភេទថ្មធំហើយបងប្អូនស្គាល់តែជួប Huawei គឺ4000 mAh ឬក៏4500 mAh នេះគឺជា Huawei Q70 Pro ក៏ដូចជា Q70 Ultra ហ្នឹងគឺត្រូវបានជាប្រភេទ smartphone មួយដែលបានចេញលក់កាលពី2ឆ្នាំ2ថ្ងៃមុនដែលជាផលិតផលរបស់ក្រុម Huawei តតែម្ដងការ design របស់វាវិញគឺបងប្អូនមើលប្រភេទគឺស្រដៀងជាមួយនឹង iPhone 16ដែរដែលនៅផ្នែកខាងក្រោយរបស់វាជាប្រភេទកាមេរ៉ាមួយដែលអាចឲ្យបងប្អូនធ្វើការថតបានរហូតដល់កម្រិត 4K នេះគឺជាស្ពេកមួយចំនួនតាក់ទងជាមួយនឹងប្រភេទខាតា smartphone មួយរបស់ក្រុម Huawei Q70 Pro ក៏ដូចជា Q70 Ultra ហ្នឹងអរគុណអ្នកទាំងគ្នាហើយយើងនឹងជួបគ្នាវីដេអូក្រោយទៀតនៅស្ពេកទូរស័ព្ទមិនថាទូរស័ព្ទចេញថ្មីឬក៏ទូរស័ព្ទមួយទឹកជាបងប្អូនអាចចង់ដឹងអំពីព័ត៌មានទូរស័ព្ទដូចផ្សេងអាចធ្វើការចុច Subscribe Channel របស់ខ្ញុំទៅដើម្បីទទួលបាននូវវីដេអូថ្មីមុនគេជួបគ្នាបន្តក្រោយទៀតនៅក្នុង Channel របស់ខ្ញុំ